ថ្នាលខ្លាំងគុណខ្មែរខ្លាំងគូពិសេសទី2ទឹកទី1រវាងកីឡាករមង្គលក្រហមគឺកីឡាករអឹមមេងហុងនិងកីឡាករមង្គលនេះគឺថាថែមមួយជង្គង់ពីមេងហុងជង្គង់កៃបត់មួយទៀតអីយយបាទស័កសមជាមួយនឹងគេហៅវិញពីបញ្ញាមង្គលខៀវកណ្ដាប់ដៃមួយពីកែងមួយទៀតបាទជាយាមតាត់ខ្លីពីកីឡាករមង្គលក្រហមអីយយទឹកជង្គង់មេងហុងជង្គង់កែងបត់មួយទៀតអីយយបាទជាយាម មិញហងលោតចេញមួយមួយមាត់ដៃឆ្វេងស្ដាំកាត់ឆ្វេងល្អមែនតើបន្តិចទេសម្រាប់បញ្ញាអត់បញ្ហាជួបប្រកួតជង្គង់ទៀតជង្គង់ទៀតអូយយចូលចាប់អោបកែងជង្គង់ទៀតអឺតាត់ក្រោមឆ្វេងមួយដៃល្អមែនទែនមួយជើងឆ្វេងទៀតមួយដៃស្ដាំឆ្វេងបញ្ញានៅ ណាគុណភាពផ្ដើមពីវីអាក់ទៀវបាទគូពិសេសទី2ទឹកទី3អីយ៉ាចាប់ផ្ដើមកណ្ដាប់ដៃស្ដាំបាទធ្វើតិសុកបំបែកឲ្យបន្តការប្រកួត បាទទឹកទី3ដែលជាទឹកប្រាច់ព្រាត់បាទដើរជុលចាប់អោបគ្នា ការបាទ បង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុ